นี่ยนะจังจุกเข้มชับใจมั้งเฮ้ยบังหัวบังหัวบังหัวคือพวกเข้มนักบังหมดที่นั่งไงนั่งไงพวกไอ้เจเนี่ยนะเข้มได้สกอร์ตี้คนแต่พวกเข้มชอบสกอร์บังนั่งไงนั่งไงนั่งไงไม่เนี่ยจุกในนะไม่ก็เข้มมันจังพวกเข้มตายแต่คลอมือบังสังงั้นคลอบเคยเนื่องประมาณเนี่ยโน้ตได้ให้บังปกติจำคลอบเคยใช่ไหมคลอมือเลยเนี่ยนะไอ้พวกไอ้คลอมือเข้มทำยังไงบังหัวบังหัวบังหัวบังอดพวกเข้มนักบังใจมั้งกรณ์จังปรับบังปีอ่านกับบังมวยปนนองตาไม่เนี่ยអ្នកខាន់អីបងប្អូនពួកខ្ញុំចង់ឲ្យបងធានាដើម្បីឲ្យថ្ងៃក្រោយពួកខ្ញុំបានបាយហូបខ្លះនៅក្រុងថ្ងៃគូមែនហើយមែនហើយអញ្ចឹងមកខ្ញុំនឹងដឹងថាអាកំបាំងនេះសមនឹងតម្លៃឬក៏អត់អូពិតជាសមតម្លៃណាស់អាកំបាំងនេះគឺមានតាក់ទងនឹងពួកបងហួរហ្នឹងហើយហ្នឹងហើយឲ្យតែបងងក់ក្បាលពួកខ្ញុំនឹងប្រាប់អាកំបាំងនេះដល់បងភ្លាមតែម្ដងណាបាទអញ្ចឹងពួកឯងនិយាយមកបាទមិនចង់និយាយទេក៏ហីតើយើងគិតថាចង់ទៅកុំអាចទៅកុំអាចទៅអីបងកុំទៅអីបងហួរកុំទៅអីពួកឯងសំអាងលើអីចង់ខប់យើងហ៎អត់ទេអត់ហ៊ានទេអត់ហ៊ានទេបងហួរខ្ញុំគិតថាចេះតែចង់ណាខ្ញុំប្រាប់ពីអត្តកម្មដល់បងសិនបើបងយល់ថាមានប្រយោជន៍សម្រាប់បងបងឲ្យរង្វាន់ពួកខ្ញុំមកបានអត់ប៉ុណ្ណឹងបើពួកឯងនៅតែនិយាយច្រើនទៀតយើងទៅហេកុំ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 អីបងកុំកុំកុំខ្ញុំនិយាយខ្ញុំនិយាយអ្នកគិតចេះទេនៅក្រុងថៃគូគឺមានមនុស្សចង់ធ្វើបាបបងហ្នឹងឯងមានហ្នឹងហើយមកគេយើងមិនដឹងមិនហើយគេម្នាក់នេះប្រើឲ្យពួកបងប្អូនខ្ញុំតាមដានសកម្មភាពពួកបងត្រង់ហ្នឹងហើយអ្នកណាមានចំណូលចិត្តចំពោះពួកយើងយ៉ាងនេះឬមួយក៏ម្ចាស់ក៏សម្បត្តិតកោចាស់មែនទេមិនមែនតកោចាស់ទេគឺមេប៉ាក់ស្មុំមេប៉ាក់ស្មុំហ៎ពួកឯងចំណូលប៉ាក់ស្មុំពីមុនមិនហើយប៉ុន្តែឥឡូវមិនមែនទេអ្នកមេប៉ាក់ស្មុំកាចសាហាវខ្លាំងណាស់ពួកខ្ញុំចាក់ចេញពីប៉ាក់ស្មុំតាំងពីយូរមកហើយណាមេប៉ាក់ស្មុំចំណូលបែបណាជាមនុស្សស្រីមិនហើយចិត្តបិទមុខចុះចិត្តស្លៀកពាក់ខ្មៅណាស់ប៉ុន្តែចាប់តាំងពីគេដឹងដំណើបងហើយគេក៏ទ្របបងប៉ុន្តែដល់ពេលគេត្រង់មកវិញបើជាស្លៀកពាក់ពណ៌ក្រហមទៅវិញក៏អាចក្រហមណាគេជាមនុស្សម្នាក់ដែលមានមុខមាត់ស្រស់ក្រាស់ថ្មីដៃកាចសាហាវហ្នឹងហើយអត់ខុសទេត្រូវហើយត្រូវហើយម្នាក់ហ្នឹងហើយម្នាក់ហ្នឹងហើយហ្នឹងហើយអញ្ចឹងតាបាត់ជាខ្ញុំរីកធ្លាប់ស្គាល់តាមពិតគឺជាគេសោះអេគេនៅក្រុងថៃគូឬក៏អត់នៅតែនៅហោមានដល់តែណាទៅណាលោកប៉ៃលោកប៉ៃលោកប៉ៃបងតែគ្រូសាចៅឯងដល់បាយពិភាក្សាកិច្ចការក្រុមផៃគូយើងបងបាននិយាយជាមួយអូនហើយតាអូបងខ្លាចបងខកអូនមកនេះនៅខាងក្រៅនិយាយញ៉ៃណាបងទៅនេះអាយ៉ាខ្ញុំនិយាយរឿងត្រឹមតែជាមួយបងរឿងត្រឹមត្រូវអីបងថាតើមើលក្រុមផៃគូយើងទៅចុះទៅខាងណាគឺគួរទីឬក៏ឆ្ងាយយ៉ាងនេះចុះកំណត់របស់នៃក្រុមជនជាតិទាំងអស់បងមិនដឹងទេមិនដឹងទេចុះកំណត់របស់បងនោះគំនិតបងឯងបងយល់ថាអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចបងក៏ធ្វើចឹងដែរឲ្យទំនួលនៅក្នុងក្រុមបានសុខសប្បាយទៅគឺបានហើយចុះចូលខាងណាក៏មិនអីដែរអូនថាមកមែនទេដល់មិនបងអាយុបងទៅជាមេក្រុមជនជាតិមួយដែរសុំបីតែគំនិតខ្លួនឯងបន្តិចក៏បងគ្មានតើបងយ៉ាងម៉េចបងបិទស្រាបងធ្វើឲ្យមនុស្សគ្រប់ជនជាតិរស់នៅបានសុខសប្បាយដែរតាមែននេះចំណែករឿងក្រុមថៃគូមានមិនក្រុមចៅហ្នឹងតើទើបបងមិនបារម្ភនោះមើលនេះលោកប្តីបើបងនៅតែនិយាយអញ្ចឹងបងគ្មានឆន្ទៈផ្ទាល់ខ្លួនសោះគ្មានឆន្ទៈប្រាប់បងតែចង់នេះបកកាពីមុនក្នុងចំណោមជនជាតិធំទាំងប្រមាណនៅក្នុងក្រុងផៃគូគ្រួសារតូចយើងអន់ខ្សោយគ្រួសារចៅខ្លាំងខ្លាយើងស្ដាប់គេគឺជារឿងសំហេតុផលប៉ុន្តែឥឡូវនេះលោកប្តីបងនាំមនុស្សក្នុងក្រុមជនជាតិទូប្រឹងប្រែងធ្វើការខំប្រឹងរកស៊ីស្មោះត្រង់ជីវិតរបស់ជនជាតិយើងឥឡូវនេះកាន់តែល្អមនុស្សក្នុងជនជាតិកាន់តែរឹងមាំគេឈ្មោះបងឥឡូវនេះក៏កាន់តែល្បីល្បាញខ្ពស់ទៅដែរពិតមែននេះប្រកបហើយណាស់នេះមួយរយៈនេះបងមិនអាចឃើញខ្សែភ្នែកនៃក្រុមស៊ុននៃក្រុមឈីមើលបងទីខ្សែភ្នែកទីមុនពួកគេមើលមកបងគេមើលអញ្ចឹងមែនទេអោះត្រូវតែឥឡូវនេះណាពួកគេលែងឃើញមើលអញ្ចឹងទៀតហើយឥឡូវនេះពួកគេចេះតែអន់គោរពទឹកមុខញញឹមមើលមកកាន់បងណែអូននិយាយអញ្ចឹងបងស្រាប់តែនឹកឃើញពីថ្ងៃមុននៅតាមព្រៃបងបានជុំនឹងលោកក្រុមស៊ុនបងឃើញគេធ្វើលោកបាល់អត់ចង្កេះមានមោទនភាពណាស់មែនទេអញ្ចឹងត្រូវហើយកាលពីមុនគេគោរពគឺមានតែកញ្ចាស់តកូនចាស់នោះម្នាក់ទេតែឥឡូវនេះពួកគេក៏ធ្វើអញ្ចឹងដាក់បងដែរនេះបញ្ជាក់ស្អីទៅបញ្ជាក់អីកើតអីមេដឹកនាំនៃក្រុមផៃគូឥឡូវនេះគួរតែបដូរមនុស្សហើយអខ្ញុំសុខក្រុមបាត់ជើងយើងជឿវិញគឺផែននេះចន្ទលើកក្បាលជើង
cái mì đây cái bẩn mấy cái bút bẩn nơi cái mấy miếng nào vậy tiền đã ra nước ngoài ta mới bao màn bây giờ tôi thấy cái này bị thiệt hàng cả lấy nhận thức hàng này tuần lấy mấy cái hố bị phía hàng này hố chắc có sự mất phía hàng cả hãy đây không một ngày bán trái chỉ giúp anh một ngày một chín năm trái chỉ bốn lượt đời cá phí một mươi chín năm muốn tao bây giờ mày một mươi chín năm cày tao giờ mày lục trắng đừng tiền ta lục đâu rừng này tôi cá mình lục rùm khnhiệt đam bấy bị chà nát sợi chìu sợi chìu tiếng anh tôi cá mình dưỡng từ sợi chìu bị thoa mình chút cũng ta miễn ngày mùi đắng phía chậm lại bưng ta riêng chút ai lần này mình lúc sớm ấy ta họ có một lúc mấy đứa thằng cầm mỹ miên bội nữa bà hai chị miên từ tây vào anh thằng sụt đi tức đang thằng cầm mỹ miên bội mình nuôi dưỡng bị đám khát lưng nè bị bùm nuốt trọp tới rồi bùa đầy sạp tại ai lần này bùa dưỡng bao viêm mắc cũng đau khổ bao viêm mắc chậm ăn mà hổ bùa dưỡng mình ăn được chừng ấy bị lưng thế ai lâu nuôi dưỡng mình ăn họ từ cầm mỹ bàn mềm còn tại trong cắt cá sợi chỉ để mình chết chốc mình chết chốc bà hai chị miên thằng ấy nằm mũi mình lúc ai ta đã lấy được cầm mỹ bàn đôi chân em nuôi dưỡng tới tay luôn nè rốt đầm bấy áp phì vòn cứ sợi chiều nâng bị chà nà mình chốc riêng rồi hổ rich boy chân chúng cứ bị chà nà bị ích lắm thế cứ đôi lúc mình ai bị chà nà chúng nó khiêm chúng không ai bị chà nà chúng nó lục bàn lục cứ bị chà nà phiêu vậy miễn được luôn anh tiếp tục đằng ทำได้ตั้งนี่มาถวยตีนี่มันสบายกลมนิ่งตีคือขยำมาเมินนิ่งนะปุ๋ยยังน่าจะขึ้นยูฮังกูแต่เตะโต๊ะเตะตะเป็นมาฮังยิ่งสบายมันยุ่งเนี่ยหนูยิ่งไปใส่ตีชอบทำเพื่อปุ๋ยตั้งขยำได้ทันนี้จีนอะไรฮังแน่ๆขยำปรับนี่ติดจ้ะก้อนใจนี่ปีเนี่ยปีมันนู้ไอ้ไรนี่เกี่ยวกับบ้านนิ่งฮังนี่หนูยิ่งไปสักบ้านปีเนี่ยนู้เฮ้ยยิ่งจะมาเตะยิ่งจะมาเมินตีเมินไอ้ยังนะปุ๋ยยังแต่ปีเนี่ยใบเตยใบมาสมาได้เต
យនឹងហូបត្រាំខំមែនទេបានជាមិនឆ្លោះជាមួយខ្ញុំអញ្ចឹងខ្ញុំចង់យ៉ាងម៉េចខ្ញុំធ្វើអញ្ចឹងបើនាងមិនពេញចិត្តអាចសម្លាប់ខ្ញុំបានហើយកັບសម្លាប់គ្នាមានប្រយោជន៍ស្អីទៅនាងក៏ហត់ខ្ញុំក៏ហត់បើនាងអាចយល់ថាខ្ញុំនៅឋានកណ្ដាលនេះមានធ្វើអីដែលមិនសមហេតុផលទេនោះហូសិនខ្ញុំនឹងកំដរនាងជានិចក្រៃនាងមកយកដីស្អាតនឹងទឹកពិតមែនទេអញ្ចឹងបើនាងមិនគ្រប់គ្រាន់ទេខ្ញុំមកយកដីស្អាតហើយនឹងទឹកពិតនោះមានអីខុសទៅពួកនាងមកយកចំហាយប្រលឹងទៅមិនគិតពីការស្លាប់រស់របស់ប្រលឹងនៅឋានកណ្ដាលហើយយ៉ាទេវតាឋានគូអើយខ្ញុំពិតជាចង់បាក់បាក់ឲ្យស្លាប់តែម្ដងហើយតែនាងដឹងទេពួកខ្ញុំមកឋានកណ្ដាលនេះគឺដើម្បីយកដីស្អាតហើយនឹងទឹកពេញនេះក៏ព្រោះតែគិតគូរដល់ប្រលឹងនៅឋានកណ្ដាលតែនាងដឹងទេអសន្នរោគនៅឋានកណ្ដាលនោះតែមានការឋានលើទៅទុបទល់នឹងវាបានសិននងក៏ចង់បានការនៅឋានកណ្ដាលដែរដូច្នេះតែមនុស្សនៅក្រៅមេឃទាំងអស់មិនត្រូវអសន្នរោគឆក់យកជីវិតប៉ុន្តែដាំអកណាត់ថ្ងៃទៅពួកខ្ញុំដឹងថាបើចង់ឲ្យការដល់នៅឋានកណ្ដាលតើទៅយកដីស្អាតហើយនឹងទឹកពេញនាងនិយាយតែមើលពួកយើងមកយកដីស្អាតនឹងទឹកពេញតែមានខុសទេនាងគ្រាន់តែជាសម្ដីរបស់នាងប៉ុណ្ណោះចង់និយាយក៏បានដែរអ្នកណាដឹងថាពេលនាងយកដីស្អាតទឹកពេញហើយត្រឡប់ទៅឋានសួគ៌វិញធ្វើស្អីនោះល្អខ្ញុំឲ្យនាងភ្លឺបន្តិចបន្តិចខ្ញុំអាយនឹងភ្លឹកភ្នែកឃើញទេនេះគឺជាផ្កាមួយប្រភេទដែលដាំនៅឋានសួគ៌ហើយវាថាផ្កាកលាឃើញទេនៅឋានសួគ៌មិនអាចត្រូវការទឹកស្អាតឯស្អាតទេគឺអាចដាំផ្កានេះបានផ្កានេះមិនត្រូវការតែគ្មានន័យថាផ្កាផ្សេងមិនត្រូវការនោះទេនឹងធ្វើចិត្តឲ្យតលីបន្តិចទៅបានទេផ្កាកលានៅឋានសួគ៌នេះនៅឋានកណ្ដាលក្រតារិកបានមួយផ្លែប៉ុណ្ណោះតែសារតែខ្ញុំចង់បញ្ជាក់ឲ្យនាងមើលហើយគួរឲ្យស្ដាយណានាងអាចទៅបានហើយណ៎ហើយការក្លាប់នេះគៀបជូននាងទៅចឹងគួរក្បាច់ស្ពឹកដូចជានាងចឹងនោះមិនព្រមក៏ហើយតែខ្ញុំទៅហើយ
ខ្ញុំមិនត្រូវការមិត្តភក្តិទេខ្ញុំមិនត្រូវការមិត្តភក្តិទេបាទមេក្រុមទាំងអស់គ្នាមិនព្រមហាមាត់ទេហើយអញ្ចឹងខ្ញុំសូមនិយាយប្រមាណបាត់ចុះអនុសិទ្ធិអ្នកមានចំណេះដឹងថាក្រុមមេនេះគឺធំប៉ុណ្ណាហើយក្រុមថៃគូរបស់យើងគ្រាន់តែជាក្រុមតូចមួយតែប៉ុណ្ណោះបើប្រៀបនឹងដែនដីភូមិភាគកណ្ដាលវាទុយសម្បំណាស់បើសិនជាមានសត្រូវខ្លាំងចង់បលិបយកបើនិយាយត្រង់ទៅពួកយើងពិបាកនឹងការពារខ្លួនណាស់ប៉ុន្តែច្រើនឆ្នាំមកនេះទោះបីជានៅខាងក្រៅកັບសំឡាប់គ្នាដណ្ដើមគ្នាយ៉ាងណាក៏ដោយក្រុមថៃគូយើងនៅតែមានសុវត្ថិភាពជានិច្ចមូលហេតុអីទៅដោយសារតែយើងរក្សាភាពកណ្ដាលអ្នកណាក៏មិនជួយអ្នកណាក៏ពួកយើងមិនពឹងផ្អែកប៉ុន្តែឥឡូវនេះមិនដូចមុនទីអំណាចនៅក្រមិចប្រែប្រួលឡើយទាំងនោះគឺអាស្រ័យទៅតាមពេលវេលានិងកាលៈទេសៈឥឡូវនេះនៅសល់តែហួងទីហើយនឹងឃើញយើងពួកគេដណ្ដើមគ្នាយកក្រមិចនេះម្ចាស់ផែនដីភូមិភាគកណ្ដាលមានតែម្នាក់ទីរងចាំអ្នកណាដែលអាចយកជាជំនាញលើគូប្រកួតបានក្រុមថៃគ្រូរបស់យើងនៅតែរក្សាចំហកណ្ដាលជានិច្ចខ្លាចតែអ្នកដទីមិនយកព្រមទីលោកវាក្រុមចៅលោកមានកំណត់យ៉ាងម៉េចនិយាយមកចុះត្រូវតែលោកនិយាយមកត្រង់មកនិយាយមកនិយាយមកខ្ញុំចង់និយាយថាក្រុមថៃគូយើងឥឡូវនេះត្រូវតែរើម្ចាស់ឲ្យហើយអាយ៉ាខ្ញុំនិយាយតាំងពីដំបូងមែនតើអ្នកណាអាចរုပ်រងភូមិភាគកណ្ដាលជាមួយបានពួកយើងជ្រកកោននឹងអ្នកនោះឥឡូវហួងទីហើយឈើយើមិនទាន់ដឹងឈ្នះចាញ់នៅទឹកចុងក្រោយផងពួកយើងចាំបាច់អីប្រញាប់ធ្វើការសម្រេចចិត្តនោះណាត្រូវហើយពួកយើងរងចាំបន្តិចទៀតទៅមែនហើយលោកវាក្រុមចៅមានគណិតយ៉ាងម៉េចចង់និយាយត្រង់មកអ្នកទាំងអស់គ្នាសាក់គិតមតិហ៎ឥឡូវហួងទីនឹងឈើយើកំពុងតែរវល់ជាបង្គ្នានៅពេលនេះទោះបីពួកយើងជ្រកកោនខាងណាក៏ដោយពួកយើងអរិយលក្ខណ្ឌបាននឹងដើម្បីឲ្យប្រយោជន៍ជនជាតិរបស់យើងទទួលបានការពារធំបំផុតក៏ប៉ុន្តែនៅពេលដែលពួកគេច្បាំងដឹងថាឈ្នះចាញ់នោះតើពួកយើងហ៊ាននិយាយពីលក្ខណ្ឌទៀតទីដល់ពេលនោះមានតែឲ្យពួកគេកັບសំឡាប់តាមចិត្តដែលមិនបាច់ប្រកែកអ្វីដែលយើងខំសន្សំនៅក្នុងថៃគូច្រើនឆ្នាំមកនេះត្រូវគេដណ្ដើមយកអស់ខ្ញុំគិតថាដូចមានក្រុមចៅនិយាយសមហេតុផលអ៊ីចឹងពួកយើងគួរតែចោះចូលនឹងខាងណាទៅហុងទីមានគុណធម៌យើងគួរតែពឹងផ្អែកលើជ័យខ្លះហានបកកែធ្វើសង្គ្រាមយើងគួរតែពឹងលើជ័យណាស់ត្រូវហើយត្រូវហើយមានតែជ័យយកទេដែលល្អខ្ញុំលឺថាគេដឹកនាំនៅភៀកត្បូងបានល្អខ្លាំងណាស់ជនជាតិទាំងអស់ដែលរស់នៅទីនោះសុទ្ធតែជឿជាក់លើគេមានតែជ័យយកទេដែលល្អហុងទីល្អជាងកាប់ពីមុនគេមកគេជ័យយកល្អជាងហុងទីជ័យយកល្អជាងជួយខ្ញុំយកជ័យយកឲ្យខ្ញុំបានសម្រេចចិត្តរួចពឹងលើជើយើបងថាតើមើលសบายទេសบายហ បងទី2ក្រែងនោះជាគូម៉ងឯងគូម៉ងបាទនេះទី2នេះទី2